Some sma kom mà can caศึกษา Python programming language ចឹងនៅក្នុងវគ្គនេះបាទខ្ញុំនឹងធ្វើការលើកយកនៅ memory view បាទយកមកចែកជូននឹងមេរៀនបងប្អូនអរគ្នាអញ្ចឹង memory view class នេះបាទគឺជា class សម្រាប់ which is យើង convert បាទនៅ object ឯមួយដូចជា string integer ជាឧទាហរណ៍បាទឲ្យខ្លាចទៅជា memory ដើម្បីយើងអានជាឧទាហរណ៍បាទជាឧទាហរណ៍កន្លែងនេះខ្ញុំធ្វើការនិយាយថាwhich is resolve serial to can memory view ដែលជា class ឲ្យ pass ឲ្យនៅ which is byte បាទ which is នៅក្នុង memory view នេះវាទាមទារឲ្យនៅ which is readable buffer ដែលយើងចង់និយាយអំពី byte អញ្ចឹងកាលណាយើងនិយាយអំពី byte យើងត្រូវតែប្រើនៅ b ពីមុនចេះតែតំណាងឲ្យ byte ឬក៏យើងប្រើនៅ which is byte ខ្លះដែលយើងបានរៀនពីវគ្គចាស់មកក៏បានដូចគ្នាតែយើងនិយាយថា byte បាទ byte ជាខ្លះវគ្គចាស់បានដូចគ្នាអញ្ចឹងដោយសារកន្លែងខ្ញុំនិយាយ which is និយាយពី string យើងនិយាយថា byte single quotation mark ក្នុងនេះនិយាយថា which is hello world ឥឡូវបើសិនជាខ្ញុំ press play ឥឡូវបើមានធ្វើការ return នៅអានេះខ្ញុំអត់ទាន់បានដាក់នៅ print out បាទនិយាយទៅនៅខាងក្រោមនេះបាទនឹងមកពីខ្ញុំនិយាយទៅ print out បើដាក់នៅ print នេះវាមិនចេញលទ្ធផលឲ្យយើងមិនអញ្ចឹងនោះបាទអាហ្នឹងវាមកពីខ្ញុំនិយាយចំអូខេអញ្ចឹងនេះបងប្អូនបានឃើញ which is នៅ memory view នេះ which is និយាយថា memory at which is zone x bla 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 របស់ hello world ហើយយើងក៏អាចរកលទ្ធផល which is ដែលជា integer នៅខាងក្នុងហ្នឹងដោយយើង pass នៅ which is bracket នៅខាងក្រោយវាថា0បាទចាំមើលចេញឲ្យយើងចេញ100 which is ចេញអានេះគឺជា unique បាទគឺជា unique វាតំណាងឲ្យ which is memory hello world ដែលវានៅក្នុង element index which is first index ហើយខ្ញុំអាចបន្តទៀតដូចខ្ញុំនិយាយថា which is 1 នេះបើសិនជាខ្ញុំ press play ម្ដងទៀតលេខហ្នឹងគឺដូរទៀតបាទដូរទៀតមុនហ្នឹង104បើខ្ញុំដាក់មកកាន់0វិញវាទៅនឹងកាន់104វិញបាទអញ្ចឹងថា perfect អញ្ចឹងនេះគឺជា string ចុះដល់ពេល integer ដែលយើងទៅប្រើយ៉ាងម៉េចបាទ integer វាដូចគ្នា integer យើងតាមធម្មតានៅពេលដែលយើងនិយាយ integer ក៏អត់ work បាទយើងនិយាយថា1 2 3 4 5នេះអត់ work ទេពីព្រោះថានៅកន្លែង which is នៅក្នុង argument នេះវាទាមទារឲ្យយើងត្រូវបំពេញនៅ byte ឬក៏ readable buffer ដូច្នេះហើយគឺយើងត្រូវតែ which is convert នៅលេខដែលយើងកំពុងមាននៅជា integer នេះទៅកាន់ byte ហើយបើសិនជាយើងអត់ចង់និយាយថា single quotation mark which is មាននៅ byte ពីមុខ1 2 3 4 5យើងអត់ចង់និយាយអញ្ចឹងគឺយើងត្រូវតែប្រើនៅ class byte ដើម្បី convert បាទនៅ which is លេខដែលយើងមាននេះ1 2 3 4 5នេះនៅខាងក្នុងឥឡូវនេះវាធ្វើការ convert នៅ integer នេះចូលមកកាន់ byte ហើយ byte កន្លែងនេះគឺវានឹងធ្វើការ return ទៅកាន់ readable buffer ហើយក៏វាធ្វើការ convert បាទចូលមកកាន់វាធ្វើការ convert ដោយប្រើនៅ memory view ឲ្យ set ចូលមកកាន់ resolve ហើយក៏ធ្វើការ print out ឲ្យយើងហើយឥឡូវនេះច្បាស់ណាស់គឺ work perfect បាទហើយបន្តមកទៀតគឺជាមួយខ្ញុំ check នៅ index 1បន្តិចបាទកន្លែងនេះ press play គឺ0